លោកបានបន្ថែមថាក្នុងនាមសាកលវិទ្យាល័យ NGO State លោកពិតជាមានក្តីរំភើបខ្លាំងណាស់ដែលមានឱកាសចូលរួមជាមួយនឹងសាកលវិទ្យាល័យបេតធីអន្តរជាតិក្នុងការបណ្តុះបណ្តាលធនធានមនុស្សអាចារ្យលីនវុឌ្ឍអគ្គនាយករងបេតធីក្រុមនិងជាសាកលវិទ្យាល័យនៃសាកលវិទ្យាល័យបេតធីអន្តរជាតិបានមានប្រសាសន៍ថាក្រុមការដឹកនាំរបស់សម្តេចឌីជូដាឈឺវីបានធ្វើឲ្យកម្ពុជាមានសន្តិភាពស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រ